អ្នកលោកមានសម្រាប់ដូចគ្នាប្រាក់មានសម្រាប់តែតម្លៃមួយចាននឹងទិញនាងណេះស្ដាយនាងនោះធ្វើមិនទៅអញ្ចឹងចាហួយអូនមានតាំងពីអំតាមលិក្រប៉ន្លងមកអញ្ចឹងគូមកលអងរៀបបងនឹងសាកមើលម្ដងចុងមានសម្រាប់ដូចគ្នាប្រាក់មានសម្រាប់តែតម្លៃមួយចាននឹងទិញនាងណេះស្ដាយនាងនោះធ្វើមិនទៅអញ្ចឹងចាហួយអ